và cũng đòi rị rỉចូលមកកាន់ page Food House ឬក៏ channel YouTube Food House ដូចគ្នាដែរហើយនាងខ្ញុំក៏សូមអរគុណដោយជ្រាលជ្រៅយ៉ាងជ្រាលជ្រៅចំពោះបងប្អូនកូនក្មួយទាំងអស់ដែលបានទស្សនា page ធ្វើម្ហូបនេះហើយនឹងបាន like share និង subscribe YouTube របស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំមានសេចក្តីរីករាយដោយនាំយកនៅម្ហូបខ្មែរបុរាណមួយដែលមានឈ្មោះថាស្ងោរមាន់ស្ងោរជ្រក់មាន់ត្រយូងចេកស្ងោរជ្រក់មាន់ត្រយូងចេកមាន2បែបតាមរបៀបអ្នកភ្នំពេញស្ងោរជ្រក់មាន់ត្រយូងចេកមិនប្រើប្រហុកទេតែមានមួយបែបទៀតតាមអ្នកបាត់ដំបងគឺស្ងោរមាន់ត្រយូងចេកជ្រក់ទឹកប្រហុកគ្រឿងផ្សំមានគ្រឿងផ្សំទាំងពីរបែបដូចតែគ្នាទេលើសតែប្រហុកតែមួយមុខគត់គ្រឿងផ្សំមានមាន់ប្រហែល1គីឡូជាងត្រយូងចេក1ធំមកផ្សិតយើងប្រើផ្សិតចំបើងក៏បានផ្សិតម្ជុលក៏បានតែថ្ងៃនេះខ្ញុំប្រើផ្សិតផ្លូវមាន់ពីព្រោះអត់មានផ្សិតចំបើងទេស្លឹកមានស្លឹកជីនាងវងជីបន្លាឬក៏ជីវែងឬក៏ជីបារាំងស្លឹកខ្ទឹមគល់ល្ក្រៃមួយគល់ក្រូចឆ្មាខ្ទឹមសរំដេងស្លឹកក្រូចសើចម្ទេសស្ករត្នោតអំបិលប្រហុកត្រីកំភ្លៀងត្រូវយកប្រហុកសាច់ទឹកត្រីវិធីធ្វើដំបូងយើងត្រូវដាក់ស្ងោរមាន់យើងលាងឲ្យស្អាតកាប់ចពុះកាប់ឲ្យស្អាតទៅរួចហើយដាក់ស្ងោរយើងដាក់ស្ងោរទាំងមូលក៏បានយើងកាត់មួយចង្ហៀងក៏បានយើងដាំទឹកយើងដាក់ស្ងោរមាន់នេះឲ្យផុយរួចហើយយើងដួសមាន់ដាក់ក្នុងចានមួយសម្រាប់បេះសាច់ត្រយូងចេកបកហើយបករួចឲ្យបានស្អាតយកតែខ្ចីកាន់ជាហាន់ជាកង់ផ្សិតក៏ហាន់ដូចគ្នាដែរពេលដែលមាន់នឹងផុយយើងអាចដាក់ត្រយូងចេកហើយនឹងផ្សិតនេះចូលទៅជាមួយរងាស់មុនដែលមិនតាន់នេះពេលយើងដាំទឹកយើងត្រូវដំរំដេងស្លឹកក្រូចសើចខ្ទឹមសបន្តិចចូលរួចហើយយើងត្រូវដាក់ស្ករត្នោតអំបិលបន្តិចទឹកត្រីបន្តិចអំបិលបន្តិចបានហើយដាក់ទឹកត្រីស្ករត្នោតបន្តិចភ្លក់មើលឲ្យល្មមយើងធ្វើសាបបានហើយជីស្លឹកខ្ទឹមទាំងអស់នេះយើងលាងឲ្យស្អាតរួចហាន់សម្រាប់ដាក់ទៅក្នុងទឹកប្រហុកខ្លះនឹងដាក់ទៅក្នុងទឹកសម្លប្រហុកត្រីកាភ្លៀងយើងត្រូវដាក់ចំហុយក្នុងបាយក៏បានយើងត្រូវដាក់ចំហុយដាក់កូនឆ្នាំងក៏បានដែរបន្ទាប់ពីឆ្អិនរួចយើងត្រូវយកមកជ្រុំយកតែទឹកយើងលាយជាមួយនឹងក្រូចឆ្មាបន្តិចនិងស្ករសបន្តិចស្ករត្នោតបន្តិចបងខ្ទឹមសចិញ្ច្រាំដាក់ក្នុងទឹកប្រហុកបន្តិចទៅយើងភ្លក់មើលឲ្យល្មមជូរប្រៃជាការស្រេចហើយយើងហាន់ដែលស្លឹកជីទាំងអស់នេះហាន់ដាក់ចូលទឹកប្រហុកបន្តិចស្លឹកជីដែលនៅសល់ប្រមាណយើងអាចដាក់ទៅក្នុងសម្លអញ្ចឹងម្ហូបនេះវាងាយស្រួលវាមិនពិបាកទេ